ពិសូបងប្អូនប្រជាជនប្រជាជាតិកម្ពុជាទាំងអស់ដែលនៅក្នុងប្រទេសនៅព្រះរាជាណាចក្រកម្ពុជាយើងឬនៅក្រៅកម្ពុជាក្រោមផងដែរពិសូខ្ញុំស្រាវុធនងអឿនពីប្រធានគណៈបកសាធារណរដ្ឋកម្ពុជាសេចក្តីថ្លែងការណ៍នេះជូនទៅដល់អាហ៊ុនម៉ាអាហ៊ុនសែនអាហ៊ុនម៉ាណែតដែលជារដ្ឋាភិបាលរបស់ព្រះរាជាណាចក្រកម្ពុជាយើងនិងអាគណៈបកប្រជាជនទាំងមូលទាំងអស់ដែលនៅក្នុងប្រទេសឬក្រៅប្រទេស សូមជ្រាបណាអញអញប្រាប់ពួកកដួយម៉ែរាល់គ្នាថាអញស្រាវុធនងអឿនណាអញមិនត្រូវការកដួយម៉ែរាល់គ្នាទេប្រជាជនប្រជាជាតិកម្ពុជាប្រទេសជាតិប្រជាជាតិណាចក្រកម្ពុជាមិនត្រូវការកដួយម៉ែឯងរាល់គ្នាទេអាគណៈបកប្រជាជនគឺសិទ្ធិយួនឯងគឺយួនយួនទាំងអស់ពួកកដួយម៉ែរាល់គ្នាពួកឯងនេះចេញពីប្រទេសជាតិកម្ពុជាទៅគ្មានអា CLV ទេណាអញប្រាប់ឲ្យច្បាស់អត់មានអា CLV ក៏ដួយម៉ែឯងចាក់កាត់ទឹកដីព្រះរាជាណាចក្រកម្ពុជា4ខេត្តទៅឲ្យយួនទេអត់មានកាត់ទឹកដីប្រជាទឹកដីកម្ពុជាទៅឲ្យយួនដាច់ខាតនេះប្រជាជនប្រជាជាតិកម្ពុជាមិនត្រូវការកដួយម៉ែឯងរាល់គ្នាធ្វើយ៉ាងដូចនេះទេធ្វើក្បាលសាច់តែក្បាលចិត្តកដួយម៉ែឯងទេទេចេញពីប្រទេសជាតិកម្ពុជាទៅទុកអញដឹកនាំម្ដងបើឯងដឹកនាំមិនកើតទេគឺអញទុកឲ្យគេដឹកនាំម្ដងអញដឹកនាំទុកអញធ្វើជាប្រធានាធិបតីម្ដងអញដឹកនាំម្ដងអញប្រាប់ឲ្យច្បាស់40ឆ្នាំហើយដឹកនាំកដួយម៉ែស្អីអស់កោះអស់អស់ព្រំដែនបញ្ចូលបញ្ចូលប្រជាជនឯងចូលមកព្រះរាជាណាចក្រកម្ពុជាហ្នឹងគឺជួយឲ្យយកប្រជាជនឯងមកឈ្លានពានប្រជាប្រទេសជាតិកម្ពុជាហើយបង្អត់ប្រជាជនបបប្រជាប្រជាជាតិណាចក្រកម្ពុជាឲ្យក្រឲ្យអត់បាយក៏ឲ្យទឹកឲ្យរត់ចេញពីផ្ទះសម្បែងទៅធ្វើចំណាប់ស្រុកចំណាប់ខ្មាំងចំណាប់ខ្មាំងសត្រូវរបស់យើងរាល់គ្នាក៏ដួយមកអាចុយមកហើយបើឯងធ្វើមិនកើតទេចេញទៅបើឯងមិននៅស្រុកកម្ពុជាមិនកើតទេយកប្រជាជនឯងទៅនៅស្រុកយួនវិញឲ្យអស់ទៅទៅទុកឲ្យប្រជាជនប្រជាជាតិកម្ពុជាដឹកនាំប្រទេសជាតិខ្លួនឯងយើងមិនត្រូវការរណបប្រទេសជាតិណាទេប្រទេសជាតិកម្ពុជានិងប្រជាជនប្រជាជាតិកម្ពុជាមិនត្រូវការរណបដួយមកអាប្រទេសជាតិណាទេយើងជាឯករាជ្យយើងជាប្រទេសមួយជាឯករាជ្យមិនរណបដួយមកអាប្រទេសជាតិណាជនជាតិណាទេអញមិនត្រូវការដួយមកឯងរាល់គ្នាទេប្រជាជនប្រជាជាតិកម្ពុជាក៏មិនត្រូវការដួយមកឯងរាល់គ្នាដែរក៏ដួយមកចុយមកឯងហើយបង្អត់តែធ្វើបាបប្រជាជនដល់កម្ពុជាដល់ប៉ុណ្្នឹងហើយមិនដឹងខ្លួនទៀតក៏ដួយមកចុយមកហើយនៅសាច់កៃកៃទៀតអាចុយមកអាហ៊ុនសែនក៏ដួយមកឯងហើយបើអញបានជាប្រធាននៅទៅប្តីវិញឲ្យប្រយ័ត្នប្រយែងហើយអញចងតម្រង់ជួយអញអាកដោយ ICR កមនុស្សនៅក្នុងទូទួចាក៏ដួយមកចុយមកអញជាសាធារណរដ្ឋកម្ពុជាអញប្រាប់ឲ្យច្បាស់អញត្រូវការដេញយួនចេញពីប្រទេសជាកម្ពុជាប្រជាជនប្រជាជាតិកម្ពុជាត្រូវដេញត្រូវការដេញយួនចេញពីប្រទេសជាកម្ពុជាមិនមែនឲ្យវារស់នៅដោយសុខសប្បាយចឹងទេដោយមកឈ្លានពានចឹងទេអញមិនត្រូវការទេប្រជាជនប្រជាជាតិកម្ពុជាក៏មិនត្រូវការដែរមិនត្រូវការកដួយម៉ែរាល់គ្នាទេមកដឹកនាំប្រទេសជាកម្ពុជាទេចេញទៅឆាប់ឯងកដួយម៉ែអាចុយម៉ែទាំងអស់ឲ្យអាគណៈបកប្រជាជនកដួយម៉ែទាំងអាស្ដេចសីហមុនីទាំងអាមីកដួយម៉ែវាមនិចអាអាសីហមុនីនឹងកដួយម៉ែវាចេញឲ្យឆ្ងាយពួកយើងមិនត្រូវការកដួយម៉ែរាល់គ្នាទេគ្រប់គ្រងប្រទេសជាតិកម្ពុជាតទៀតទេកដួយម៉ែអាចុយម៉ែមីចុយម៉ែពួកឯងសិតតែយួនយួនកដួយម៉ែឯងគឺយួនមកឈ្លានពានប្រទេសជាតិកម្ពុជាទេមិនមែនជាជនភៀសខ្លួនទេពួកកដួយម៉ែរាល់គ្នាអាគណៈបកប្រជាជនគឺជាជនជាយួនគឺជាយួនពួកឯងគឺជាយួនពួកកដួយម៉ែរាល់គ្នាសិតតែយួនយួនទាំងអស់ទៅហើយមានប្រជាជនឯងដកចេញពីប្រទេសជាតិកម្ពុជាឲ្យទាំងឲ្យទាំងសុងអត់មានត្រូវការកដួយម៉ែមកនៅប្រជាជាតិកម្ពុជាតទៀតទេអញប្រាប់ឲ្យច្បាស់អញមិនត្រូវការកដួយម៉ែរាល់គ្នាទេកដួយម៉ែអាចុយម៉ែមីចុយម៉ែចេញពីប្រទេសជាតិកម្ពុជាទៅប្រទេសជាតិកម្ពុជាមិនត្រូវការកាត់កាត់ទឹកដីឲ្យកដួយម៉ែវាអាចុយ